លោកគ្រូខ្ញុំលក់គ្រឿងក្រអូបចង់រៀនពីការរកស៊ីតាមអនឡាញតើគួរធ្វើម៉េចលោកគ្រូបាទបងសិក្សានឹងហើយបងអញ្ចឹងណាបង បងលក់ដូររកស៊ីគ្រឿងក្រអូបហ្នឹងបងគ្រឿងសម្អាង beauty cosmetic សម្រស់ហ្នឹងណាបងហើយបងចង់លក់លើអនឡាញគឺបងរៀនអញ្ចឹងណាបងតតរៀនបានចេះអញ្ចឹងណាបង បើឲ្យនៅសុកសុកមានចំណេះហ្នឹងគឺទៅអត់រួចទេបងអញ្ចឹងណាតបនឹង chat បងពីខាង Telegram សួរលោកគ្រូណារៀនបងរៀនអញ្ចឹងណាបងជាដំបូងហ្នឹងគឺបងធ្វើការរៀនពាក់ព័ន្ធទៅលើការបង្កើតសិនការលក់លក់ដូរលើអនឡាញមានពីរធំធំបងស្រុកខ្មែរយើងណាបងលោកគ្រូបកស្រាយជូនណាទី1ទៅលើ page ម្ចាស់អាជីវកម្មមិនមែនតែគ្រឿងក្រអូបគ្រឿងសម្អាងទេម្ចាស់អាជីវកម្មមុខរបរលក់ដូររកស៊ីទូទៅតែម្ដងចាំបាច់ត្រូវមាន page តែម្ដងណាបើសួរថាលោកគ្រូចាំបើអត់មាន page លក់មិនកើតមែនអាលក់កើតអញ្ចឹងណាគាត់តែយើងខាតប្រយោជន៍ម្ចាស់ហ្នឹងគឺខាតប្រយោជន៍ព្រោះធម្មតាយើងលក់ដូររកស៊ីយើងចង់បានប្រាក់ចំណេញប្រាក់ចំណូលកើនឡើងអញ្ចឹងណាបងហើយវិធីសាស្ត្របច្ចុប្បន្នហ្នឹងគឺអនឡាញបើយើងមានមុខរបរមានអាជីវកម្មប៉ុន្តែយើងអត់ធ្វើការផ្សព្វផ្សាយលើអនឡាញសំណួរសួរថាអ្នកណាអ្នកខាតប្រយោជន៍អញ្ចឹងណាបង គឺម្ចាស់ហ្នឹងហើយអញ្ចឹងណាបងយើងមិនធ្វើតែដៃគូប្រកួតប្រជែងគេធ្វើឃើញអត់អញ្ចឹងរឿយរឿយទៅអតិជនម៉ួយម៉ួយរបស់យើងអាចនឹងប្រឈមមុខនឹងការបាត់ម្ដងតិចម្ដងតិចអញ្ចឹងបងហ្នឹងគឺយោបល់លោកគ្រូអញ្ចឹងបងរៀនពាក់ព័ន្ធនឹង page រៀននឹងការបង្កើតជាដើមអញ្ចឹងទៅឬក៏រៀននឹងការលេងកាន់គ្រប់គ្រងផុសផ្សព្វផ្សាយ boost promote ហ្នឹងគឺមកកញ្ចប់ទៅទី2គឺ TikTok TikTok ក៏សំខាន់ដែរបច្ចុប្បន្នហ្នឹងបងបទពិសោធន៍លោកគ្រូគឺយើងធ្វើពីរទៅធ្វើទាំង page ធ្វើទាំង TikTok រៀនទាំងពីរហ្នឹងទៅឬយើងអាចរៀនមួយសិនក៏បានដែរបងប្អូនយើងដែល start ហើយចាំទៅទី2ឬបងប្អូនយើងដែលចេះ TikTok ហើយមក page page ទៅ TikTok យើងធ្វើទាំងពីរអាហ្នឹងបានកើតជាប្រយោជន៍អញ្ចឹងណាបងក្រៅពីហ្នឹងយើងអាចរៀនពាក់ព័ន្ធនឹង Facebook ក៏បានឬក៏ពាក់ព័ន្ធទៅលើ IG បន្ថែមក៏បានដែរតែយ៉ាងហោចណាស់យោបល់លោកគ្រូគឺមានពីរទៅ page ហើយនឹង TikTok ហើយបើសិនជាបងប្អូនយើងមុខរបរធំធំអាជីវកម្មធំធំចង់ពង្រីកតាំង YouTube អាហ្នឹងក៏បានដែរយើងរៀនយើងធ្វើវាទៅអញ្ចឹងបងវាកើតជាប្រយោជន៍អញ្ចឹងបងចំណេះវិជ្ជាពាក់ព័ន្ធនឹងអនឡាញអញ្ចឹងបងលើគ្រូអាចសង្ខេបកោកោអញ្ចឹងបានហើយលម្អិតយ៉ាងម៉េចចាំលោកគ្រូបញ្យល់បន្ថែមបងប្អូនយើងដែលចង់ធ្វើការលម្អិតពាក់ព័ន្ធនឹងការរៀនការលេងការកាន់ការគ្រប់គ្រងលក់ដូររកស៊ីអនឡាញចាំអាចធ្វើការ inbox page សិក្សាតាម TikTok រកមើល link ហើយ add តាម Telegram មក YouTube ដូចគ្នា add មកលោកគ្រូមកចាំលោកគ្រូធ្វើការបកស្រាយបន្ថែមជូនណាបងអរគុណ។